បាទជំរាបសួរថ្ងៃនេះថ្ងៃអាទិត្យនៅផ្ទះមានសម្លនេះយើងធ្វើមន់តកូនបាទឥឡូវនេះគ្រឿងបន្លែយើងរួចរាល់ហើយមានផ្សិតមានអីចឹងទៅណាបាទនេះអូខេឥឡូវនេះយើងច្រំស្លណាបាទឥឡូវនេះខ្លាញ់យើងចាក់ចូលហើយក្តៅណាឥឡូវខ្ញុំចាប់ដើមដាក់គ្រឿងចូលទៅគ្រឿងក្រៅវាមានដូចស្លដូចរាល់ដងដែលយើងស្លនៅផ្ទះណាមានអីទេគ្រឿងស្រួលធ្វើទេបាទតែឥឡូវយើងចាក់ចូលហើយបាទបន្ទាប់មកហើយខ្ញុំលីងឲ្យវាឈ្ងុយគ្រឿងមានអីដូចយើងស្លដល់នៅផ្ទះយើងណាមានគល់សក្តិទឹកក្រូចសើចម្ដែងខ្ទឹមសុកតខ្ទឹមក្រហមអីចឹងណាបាទលីងឲ្យវាឈ្ងុយហើយចាំដាក់គ្រឿងចូលបាទឥឡូវនេះខ្ញុំលីងគ្រឿងឈ្ងុយហើយឥឡូវនេះយើងចាក់ម្ទេសដែលយើងកិនហើយម្ទេសក្រហមម្ទេសផ្លោកចាក់ចូលមកបាទម្ទេសផ្លោកនេះយើងកិនខ្លួនឯងយើងចាក់វាឲ្យឈ្ងុយណាកូរវាឲ្យឈ្ងុយសិនហើយចាំយើងដាក់សាច់មាន់ចូលបាទអូខេបាទឥឡូវនេះខ្ញុំចាប់ដាក់គ្រឿងចូលហើយគ្រឿងទី1យើងនេះគឺដាក់ខ្នុរម្សៅខ្នុរយើងណាបាទខ្នុរហើយនេះមានដាក់អំបិលបាទហើយឥឡូវនេះខ្ញុំដាក់ទឹកប្រេងខ្យងមកស្ព្រាចូលបាទទឹកប្រេងខ្យងហើយយើងដាក់កាពិបាទអូខេរួចហើយខ្ញុំកូរវាចូលជាតិគ្នាសិនឲ្យបែរវាឈ្ងុយគ្រឿងណាឈ្ងុយហើយខ្ញុំដាក់សាច់មាន់ចូលបាទយ៉ាដល់ហើយបងប្អូនបាទហើយឥឡូវនេះគ្រឿងឈ្ងុយហើយឥឡូវនេះខ្ញុំចាក់សាច់មាន់ចូលណាមាន់នេះខ្ញុំប្រើមាន់មួយក្បាលបាទពួកគ្នាយើង5នាក់នៅផ្ទះបាទចាក់មាន់ហើយឥឡូវខ្ញុំកូរវាសពគ្រឿងណាឲ្យវាឈ្ងុយឲ្យវាឆ្ងាញ់ណាគ្រឿងឲ្យវាច្បល់ចូលគ្នាមួយមាន់អីទៅបាទអូខេបាទហើយមួយទៀតកុំភ្លេចណារូបមន្តពិសេសមាន់តកួនហ្នឹងគឺទឹកតៅហ៊ូបាទនេះទឹកតៅហ៊ូដោយសារឃើញចាននេះខំដោយសារខ្ញុំដាក់ម្ទេសទឹកម្ទេសយើងកិនណាឥឡូវខ្ញុំចាក់តៅហ៊ូចូលហើយម្ហូបមាន់តកួននេះបើយើងភ្លេចទឹកតៅហ៊ូគឺអត់ត្រូវទេខុសរូបមន្តហើយណាគឺរូបមន្តនេះគឺទឹកតៅហ៊ូគឺសំខាន់បាទហើយនឹងកាពិអូខេឥឡូវនេះខ្ញុំកូរបញ្ចូលគ្នាហើយកូរវាហើយរងាស់ឲ្យវាឆ្អិនចាំយើងដាក់ទឹកបាទអូខេបាទឥឡូវនេះដល់យើងដាក់ស្ករម្ដងស្ករត្នោតណាខ្ញុំប្រើស្ករត្នោតបាទស្ករត្នោតឥឡូវយើងកូរដាក់ស្ករត្នោតម្ដងស្ករត្នោតឲ្យវាចូលជាតិណាច្បល់វាចូលអូខេបាទឥឡូវនេះឃើញសាច់យើងរៀងពុះតិចហើយឥឡូវនេះខ្ញុំចាក់ទឹកចូលបាទចាក់ទឹកចូលយើងរំងាស់ឲ្យផុយគឺវាឆ្ងាញ់ហើយឥឡូវទឹកនេះគឺស្ទើរខ្ញុំថែមបន្តិចទៀតឥឡូវនេះយើងចាក់ទឹករួចហើយយើងក្របវាពុះទៅណាចាំពុះហើយចាំយើងដាក់គ្រឿងបន្ថែមទៀតស្ទើរប្រៃស្ទើរអីទៅឥឡូវនេះខ្ញុំចាក់ទឹកពេញហើយមួយឆ្នាំងបុកមកនេះបាទខ្ញុំក្របវាចាប់ទឹកពុះបាទស្ទើរគ្រឿងស្ទើរចាំយើងបន្ថែមតាមក្រោយទៀតបាទហើយកុំភ្លេចណាតាមចំណូលចិត្តកុំភ្លេចថែមឈាមផងឈាមមាន់ណាបាទតែខ្ញុំនេះចូលចិត្តឈាមមាន់បាទអូចាក់ទៅក្នុងកាពុបអស់ហើយបាទអូកាពុបហ្នឹងពុបជាងអូខេបាទបន្ថែមឈាមមាន់ទៀតណាឲ្យវាឆ្ងាញ់បាទឥឡូវនេះខ្ញុំកូរវាឈាមមាន់ណាបាទអូខេបាទនេះអូខេបាទឥឡូវនេះឃើញថាស្លយើងនេះចិត្តពុះហើយឥឡូវខ្ញុំបន្ថែមនឹងទឹកដោះគោបាទទឹកដោះគោណាយើងប្រើទឹកដោះគោក៏បានទឹកខ្ទិះដូងក៏បានដែរតាមចំណូលចិត្តទេណាបាទខ្ញុំថែមទឹកដោះគោនេះ2វែកអូខេបាទឥឡូវនេះខ្ញុំបន្ថែមទឹកត្រីបន្ថែមទៀតវាមានរសជាតិកាន់តែឈ្ងុយទឹកត្រីបាទគឺថាស្លយើងពុះហើយចិត្តឆ្អិនហើយអូខេបាទឃើញថាស្លយើងចិត្តឆ្អិនមែនតើហើយឥឡូវនេះខ្ញុំដួសពពុះវាចោលចេញបន្តិចឲ្យពុះកែមហ្នឹងណាដួសវាចោលចេញបន្តិចទៅអូខេឈាមយើងឆ្អិនហើយឈាមបាទចិត្តបានញ៉ាំឲ្យទៀតបាទឃើញថាពេលនេះមាន់តកូនយើងឆ្អិនហើយណែឆ្អិនហើយបាទអូរសជាតិអែមណាស់មើលទៅនងហ្មងនេះអូខេឥឡូវនេះទៅទៀតនេះខ្ញុំដួសដាក់ចូលឆ្នាំងតូចរំលែកណាបើយើងញ៉ាំនៅលើតុជុំគ្នាបាទអូខេ
รำเละอยู่มาหายhộp នេះគឺកំភ្លេចតាហូមានតាហូទៀតអូខេឥឡូវពុះហើយយើងจะដាំបងគ្រឿងចូលទៅមាននំបញ្ចុកផ្សិតគួនអីចឹងណាបាទតាមចំណូលចិត្តអូខេឥឡូវនេះจะដាំញ៉ាំហើយអូខេបាយបាយ